បាទបងប្អូនក្រោយពីឃីមឌីម៉ារងរបួសក្រោមការទាត់ពីសំណាក់កីឡាករថៃគាត់បានផុសពលពាកដូចនេះបាទសុស្រីប្រិយមិត្តបងប្អូនដែលតែងតែនិយមនឹងតាមដានស្នេហាវិស័យកីឡាប្រដាល់គុណខ្មែរគុណដន្តាយើងជាទីគោរពរាប់អានបងប្អូនដែលបានតាមដានវិស័យគុណខ្មែរជាពិសេសគូឃីមឌីម៉ាប៉ះជាមួយកីឡាករមកពីបរទេសគឺកីឡាករថៃបាទការប្រកួតគឺមិនបានចាប់ទឹកនោះទេគួរឲ្យស្ដាយសម្រាប់ឃីមឌីម៉ាគឺគាត់របួសក្បាលជង្គង់ទៀតហើយដែលកន្លងទៅការប្រកួតរបស់គាត់គឺដាច់សរសៃជង្គង់ខាងស្ដាំដែលព្យាបាលជាបានសះស្បើយហើយហើយមិនត្រឹមតែសះស្បើយគាត់ក៏អាចឡើងប្រកួតបានទៀតច្រើនប្រកួតផងដែរក្រោយការវិលចូលសង្វៀនរបស់គាត់វិញណាមានក្នុងនោះមានជ័យជំនះមានបរាជ័យតែក្នុងបរាជ័យអាចនិយាយថាតិចជាងជ័យជំនះបងប្អូនហើយក្នុងនោះផងដែរបាទគាត់បានផុសសារបាទគួរឲ្យអាណិតគាត់ផងដែរដោយសារការខិតខំប្រឹងប្រែងរបស់គាត់តែមិនដូចបំណងបាទគាត់បានផុសដូចតទៅបងប្អូនទម្រាំខ្ញុំដើរមកដល់ចំណុចនេះវាពិបាកណាស់ទៅហើយហេតុអ្វីមកផ្ដាច់ផ្លូវខ្ញុំត្រឹមនេះអោទេវតាអើយបាទនេះគឺជារឿងមួយដែលខកចិត្តបងប្អូននៅពេលដែលយើងខិតខំប្រឹងប្រែងអស់ពីសមត្ថភាពហើយតែយើងជួបរឿងអកុសលដែលយើងពិបាកក្នុងការទទួលយកណាវាជារឿងមួយដែលពិបាកមែនទែនតែអ្វីគ្រប់យ៉ាងគឺវាបានកើតឡើងទៅហើយមានតែប្រឹងទទួលយកបដូរនៅទិសដៅដូរនៅរឿងដែលយើងត្រូវធ្វើដើម្បីបានផលសារថ្មីវិញក្នុងវិស័យហ្នឹងក្នុងនាមយើងជាកីឡាករយើងអស់និស័យក្នុងការបានផលពីក្នុងវិស័យហ្នឹងហើយទូខិតខំប្រឹងប្រែងយ៉ាងណាក៏ដោយបាទបងប្អូនបាទនេះវាមិនខុសពីស្រូវបងប្អូនដែលនិយាយពីអ្នកស្រែវិញស្រូវបងប្អូនធ្វើចេញផ្លែចេញផ្កាអស់ហើយខិតខំប្រឹងប្រែងបាទយើងត្រូវទឹកចំនួនបោកសង្កត់លិចលងលែងទទួលបានផលវាមិនខុសគ្នាទេបាទការខិតខំប្រឹងប្រែងមិនប្រកាសថាបាននៅជោគជ័យរាល់អ្វីដែលយើងខិតខំប្រឹងប្រែងនោះទេគឺសំប្រកបខ្លះមិនសំប្រកបខ្លះបាទការប្រកួតភាគច្រើនគឺបែបនេះបងប្អូនកីឡាអញ្ចឹងបងប្អូនកីឡាយើងខ្លះបានលុយបានការប្រកួតមកក្នុងវិស័យមួយនេះហានិភ័យច្រើនយើងគួរតែយកលុយទៅបង្កើតមុខរបរឲ្យផ្សេងឬក៏សន្សំចាយវាច្បាស់ច្បាស់ទៅតាមលទ្ធភាពដែលអាចធ្វើបានគ្រប់ខ្ជិលខ្ជាយចាយទៅតាមលក្ខណៈថាកំពុងតែល្បីកំពុងតែរកបានណាបងបាទកំពុងតែរកបានប៉ុន្តែលោកគ្រូហេមិនឃឹមគាត់ជាចាស់ទុំម្នាក់គាត់បានគិតរឿងនឹងបែបជាធូរស្រាលសម្រាប់គាត់ទៅវិញបាទបងប្អូនគាត់គិតលក្ខណៈបែបទៅតាមធម៌ព្រះម្យ៉ាងរបស់គាត់ទៅថ្ងៃដែលឃឹមឌីម៉ៃដែលជាកូនប្រុសពៅក៏ដូចជាប្អូនប្រុសបង្ការរបស់ឃឹមឌីម៉ាឃឹមបូរ៉ាបានបាទប្រកួតតដើរម៉ូតូក្នុងកម្មវិធី U Strong នឹងបានជួបសួរគាត់ជម្រាបសួរគាត់តាក់ទងជុំវិញរឿងកីឡាតាក់ទងក្បាច់គុណផ្សេងផ្សេងគាត់ក៏បាននិយាយថាគឺផាយជាដាច់ហើយពេលហ្នឹងគឺអត់បានឆ្លោះបញ្ជាក់ 100% ថាស្អែកឡើងបានតែពេតបាទហើយក៏ក្រោយមកប្រកាសជាសាធារណៈក៏បានថាដាច់ចស័យជង្គង់មែនហើយក្នុងឱកាសហ្នឹងគាត់ក៏បានបកស្រាយយ៉ាងខ្លីក៏ថានេះដល់ពេលកម្មផលដែលហុចឲ្យហើយបាទដល់ពេលកម្មផលដែលហុចឲ្យគាត់ទៅវិញហើយដោយសារការប្រកួតជាក់ស្ដែងក្នុងវិស័យនេះយើងវាយគេគេវាយទៅវិញទៅមកបាទគាត់និយាយតាមពុទ្ធសាសនាណាអញ្ចឹងធ្វើឲ្យគាត់ធូរស្រាលអារម្មណ៍មកគ្រាដែរអញ្ចឹងតែគាត់មិនទៅជាស្មុគស្មាញពេកទេហើយគាត់ដឹងពីលទ្ធភាពរបស់កូនគាត់ដែរតែកូនគាត់មានលទ្ធភាពអាចចិញ្ចឹមជីវិតអីទៅបានគឺគាត់ដឹងពីប្រាក់ចំណូលអញ្ចឹងហើយក៏គាត់គិតថាល្មមៗក៏អាចទទួលយកបានអញ្ចឹងណាដោយសារតែគាត់ថាគាត់អស់និស័យនៅអាជីពហ្នឹងហើយកម្មផលវាថាខុចឲ្យផងដែរដោយសារការប្រកួតក៏ឡងទៅបងប្អូនដឹងហើយយើងមានវ័យគេស្លាប់មានគេបែកវាគេខូចនេះខូចនោះហើយគួររំលឹកផងដែរបងប្អូនថារបួសជើងស្ដាំរបស់ឃីមយម៉ាគឺត្រូវការចាយពេលវេលាយូរមែនទែនដើម្បីព្យាបាលបាទរហូតដល់អស់នៅថាវិការច្រើនផងដែរបើតាមការរៀបរាប់ប្រពន្ធគាត់ជាដើមធ្លាប់ចេញវីដេអូក៏ដូចជានិយាយតាក់ទងខ្លះៗប
បញ្ហារបស់ប្តីគាត់ស្វាមីរបស់គាត់ណាបាទគឺការព្យាបាលរហូតដល់ស្រុកថៃមានការលក់ឡានលក់អីជាដើមជំនាន់តែគាត់ព្យាបាលនោះបងប្អូនណាបាទរឿងរ៉ាវគឺច្រើនតែมันជាបញ្ហាទេសម្រាប់លើកនេះក៏ជាសម្រាប់ក៏អាចថាសម្រាប់បន្ទុកគាត់បានខ្លះដែរសារអ្នកអង្គការសុខាវឌ្ឍនៈបានរ៉ាប់រងនឹងការព្យាបាលរបួសរបស់កលាករឃីមលីម៉ាទាំងស្រុងតែម្ដងតាក់ទងទៅនឹងការដាច់ចសៃជើងជង្គង់នេះបាទនេះគឺជារឿងមួយដែលពិបាកមែនទែនក្នុងការលេងកីឡាតែតែជួបបញ្ហាបងប្អូនមិនថាបាល់ទាត់មិនថាប្រដាល់ទេមិនថាបាល់ទាត់ភាគច្រើនគឺមានបញ្ហាច្រើនជាងគុណខ្មែរទៀតដោយសារតែត្រូវការប្រើកម្លាំងរត់ច្រើនពេកបាទមានការដួលការអីផ្សេងផ្សេងបើកីឡាយើងហាត់យើងដឹងតិចតែច្រើនយូរយូរអាចផ្លាត់មួយហើយកីឡាករគុណខ្មែរយើងដាច់ចសៃជង្គង់នេះគឺមានលោកគ្រូបឺតខាំក៏គាត់ធ្លាប់ដាច់ដែរប៉ះជាមួយកីឡាករប្រេស៊ីលកន្លងទៅហើយកីឡាករបឺតសង្ឃឹមក៏ធ្លាប់មានបញ្ហារបួសត្រង់ចំណុចនេះតែផងដែរតែក៏ព្យាបាលបានសះស្បើយវិញហើយបាទឥឡូវនេះគីមឌីម៉ាជួបរឿងដដែលដដែលរពីរដងសម្រាប់ខ្លួនឯងតែយ៉ាងណាក៏សូមជូនពរទៅដល់កីឡាករគីមឌីម៉ាសូមគាត់ជោគជ័យក្នុងការព្យាបាលរបួសក៏ដូចជាបើវិលមកកាន់វិស័យគុនខ្វាយយើងឆាប់ឆាប់បាទក្នុងទួនាទីណាមួយជាគ្រូពកដូចជាចៅក្រមអាញាកដាជាដើមបាទសូមអរគុណបងប្អូនសម្រាប់ការគាំទ្រក៏ដូចជាបាទលើកស្ទួយគុណខ្មែរយើងតាំងពីដើមរហូតមកជូនពរបងប្អូនក្នុងឱកាសប្រជុំបុណ្យនេះជួបតែសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារសូមអរគុណសូមជម្រាបលា